បាទជម្រាបសួរបងប្អូនបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺយើងវិលមកជួបគ្នាវិញទៀតហើយថ្ងៃនេះដែរខ្ញុំចង់បង្រៀនបងប្អូនទាំងអស់គ្នាអំពីរបៀបនៃការធ្វើក្បាលវីដេអូងាយៗសម្រាប់អ្នកដែលបង្កើត Channel ថ្មីឬមិនទាន់មានក្បាលវីដេអូដូចថាសម្រាប់សង្កលជាវីដេអូរបស់ខ្លួននោះថ្ងៃនេះដែរខ្ញុំនឹងបង្រៀនទាំងអស់គ្នាគឺយើងធ្វើនៅលើទូរស័ព្ទដៃងាយៗបំផុតគឺទីមួយយើងគ្រាន់តែចូលមកកាន់ Play Store បន្ទាប់មកយើងបាច់ពាក្យថាអាយលីចែននេះគឺវាលូតនៅលើគេគឺថាលីចែន and limitTake in video ចឹងយើងចុចលើវាមកបន្តមកយើងគ្រាន់តែធ្វើការដំឡើងវាតែដោយសារកម្មវិធីមួយនេះគឺខ្ញុំបានដំឡើងវារួចហើយចឹងខ្ញុំសម្បត្តិវាតែម្ដងពេលដែលយើងដំឡើងកម្មវិធីនេះរួចហើយគឺវានឹងលូតមកលើក្រង់ទូរស័ព្ទរបស់យើងយើងចុចបើកវាមកបន្តមកវានឹងឲ្យយើងវាយពាក្យហើយយើងសេដូចឧទាហរណ៍ channel របស់ខ្ញុំឈ្មោះថា bot video 999 HD ហើយខ្ញុំវាយ video HD ហើយបន្តមកទៀតខ្ញុំចង់ដាក់ហើយខ្ញុំចង់បន្ថែមទៀតខ្ញុំដាក់អី subscribe clear ហើយដាក់ like ហើយយើងដាក់ thank you មកអនឡាញនេះខ្ញុំដាក់តៃមួយហើយខ្ញុំដាក់ចង្អុលដល់បាទចាប់មកយើងពីគ្រីសមកយើង play វាមើលបាទនេះគឺជាទម្រង់វីដេអូអាខាងលើគឺជាទម្រង់វីដេអូនីមួយៗដែលយើងចង់ដាក់វា legendគឺវាចាញ់ទម្រង់បែបហ្នឹងឥឡូវយើងអាចរើសមួយមួយអ្វីដែលយើងពេញចិត្តយើងចង់ដាក់នេះក៏បានមកយើងចាញ់មែនណាហើយបើសិនជាយើងចង់រើសនេះទំហំគឺ720ដល់18កម្រិតច្បាស់ផុតយ៉ានេះគឺ font របស់វាបាទចឹងបើសិនជាយើងចង់ដូរ background ខាងក្រោយយើងដាក់ chromeគឺវាចេញក្រហមដាក់បកខៀវបាទគឺវាចេញទម្រង់បែបហ្នឹងតែមកខ្ញុំចូលចិត្តពណ៌នេះជាងបាទបើសិនជាយើងទីហោចង់ហើយយើងចង់ដាក់ style ផ្សេងនៅលើវាយើងគ្រាន់តែចុចនេះមួយយើងចុច download ចង់បានវាគឺយើងចុចយើងចុច download នេះមកតោះមកយើងយក save as video
ពេលនេះជាកំពុងតែសេវហើយនេះគឺកំពុងតែដាទុកវាពេញ và lấy việc phải nháy dùng chất mơ mà chất bật sân má chân rô mơ vía và đi đi chất mơ anh chất mơ vía và vì mình đụng rộng mạng ní vì mình phải dùng pram vinh nhật tí đấy mà chẳng mà xin gì dân trong đã ơi ở bên miền sông mình đây chẳng complete tan nan trong video đầu cắt nhưng mình riêng làm pi được việc cắt đó đã xong lại đã về về xóm nữa à xong một con hãy complete chơi cho like và subscribe không à xong một con này mà